សួស្តីទស្សនិកជនទាំងអស់គ្នាវីដេអូនេះខ្ញុំចង់បង្ហាញអំពីការជិះរថយន្តក្រុងនៅប្រទេសកូរ៉េឥឡូវខ្ញុំកំពុងធ្វើដំណើរទៅចំណតរថយន្តក្រុងស៊ីនភជុនចំណតរថយន្តនេះដែរគឺតូចល្មមដែលនៅទីក្រុងយ៉ាងសាន់ខេត្តខ្យង់សាំណាំដូឥឡូវនេះខ្ញុំនឹងធ្វើដំណើរទៅអនយ៉ាងដើម្បីទៅផ្សារឥឡូវយើងនឹងទៅមើលថាតើត្រូវជិះឡានលេខប្រមាណដើម្បីនឹងទៅដល់ទីដៅនោះឥឡូវយើងមើលខ្សែរថយន្តក្រុងលេខ12នេះវាមានកាត់ទៅដល់ចំណតឡានអនយ៉ាងហើយអេក្រង់ LCD នេះក៏មានបង្ហាញអំពីពេលវេលាដែលរថយន្តលេខ12នោះនឹងមកដល់បន្ទាប់មកយើងចេញមកក្រៅហើយរកមើលកន្លែងដែលគេដាក់ពាក្យថាអនយ៉ាងនោះឬក៏ចំណតលេខ3ហើយយើងត្រូវចូលចាំនៅកន្លែងនោះឯងអូខេឥឡូវឡាននោះមកដល់ហើយអញ្ចឹងយើងតម្រង់ជួរចាំឡានទៅចំពោះតម្លៃជិះម្ដងគឺ 1,500 វ៉ុនអញ្ចឹងខែហ៎ 1,500원ឥឡូវនេះឡានប្រកាសឈ្មោះចំណតដែលទៅដល់និងចំណតបន្ទាប់ទៀតឥឡូវយើងធ្វើដំណើរប្រហែល20នាទីបន្តិចទៀតនឹងទៅដល់អនយ៉ាហើយ남천교입니다. 다음은 원양터미널입니다. 이번 정류장은 원양터미널입니다. ok ឥឡូវយើងមកដល់ហើយបាទនេះជាហាងអាស៊ីម៉ាតហាងនេះមានលក់ទំនិញដែលនាំយកមកពីអាស៊ីផ្នែកអាគ្នេយ៍ហាងនេះមានទំនិញជាច្រើនដូចជាបន្លែត្រីសាច់ត្រីទឹកសាបគ្រឿងសមុទ្រខ្លះៗដែរហើយមានបន្លែប្រភេទបន្លែដូចនៅប្រទេសខ្មែរយើងមានអតេសមានស្ពៃបាននៅទីនេះឥឡូវទិញរួចហើយហើយយើងយកមកគិតលុយជាទីបញ្ចប់នេះសូមអរគុណចំពោះការទស្សនាវីដេអូនេះសូមអរគុណសូមជម្រាបលា